ចាសសូមគោរពជំរាបសួរចំពោះពុកម៉ែបងប្អូនប្រិមត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំលើកយកព័ត៌មានកំសាន្តមួយចាំមកជម្រាបជូនទៅកាន់បងប្អូនប្រិមត្តទាំងអស់គ្នាបានជ្រាបផងដែរចាសគឺមានចំណងជើងថាទេពបព្រឹកនិយាយបែបនេះក្រោយមានអ្នកឌឺដងឲ្យនាងរឿងទិញឈុតពេចពាក់ក្នុងតម្លៃទៅដល់ចចចចាសបាតុបីជាមានព្យុះភ្លៀងប៉ុណ្ណាក្នុងរយៈពេលមួយរយៈចុងក្រោយនេះគេនៅតែសង្កេតឃើញថាតារាចម្រៀងស្រីទេពបព្រឹកនៅតែមានសន្ទុះខ្លាំងជាងមុនទៅទៀតក្នុងវិស័យសិល្បៈចាជាពិសេសបច្ចុប្បន្នតារាស្រីរូបនេះកំពុងតែមានការមមាញឹកខ្លាំងក្នុងការច្រៀងចានឹងតាមបណ្ដាកម្មវិធីធំនានាទាំងនៅក្នុងរាជធានីភ្នំពេញនិងបណ្ដាខេត្តមួយចំនួនផងដែររហូតរកពេលសម្រាប់ស្ទើរតែមិនបានសម្រាប់ខ្លួនឯងក្នុងនោះដែរការពីយប់មិញនេះទេពបព្រឹកក៏បានបង្ហាញនៅគ្រឿងពេជ្រមួយឈុតថ្មីចាក្រោយហាងពេជ្រមួយកន្លែងបានធ្វើការរចនាម៉ូដយ៉ាងស្រស់ស្អាតទៅនាងជាចំណែកឯតម្លៃវិញក៏ថ្លៃមិនធម្មតាដែរដោយគ្រាន់តែខ្សែកមួយមានតម្លៃទៅដល់ 42,500 ចាដុល្លារនិងក្រវិលមួយគូវិញមានតម្លៃ 13,500 ដុល្លារឯណោះចាប៉ុន្តែក្រោយពីរូបថតទាំងនេះត្រូវបានល្បីសរសើរពេញបណ្ដាញសង្គមក៏មានបណ្ដាអ្នកឌឺដងផ្លែផ្កាឲ្យនាងចាដែលគិតថានាងជប់លុយដែលបានមកពីគេសងជំងឺចិត្តលើកមុនមកទិញពេជ្រពាក់លុយឆាយទៅវិញចាដោយមិនចាដោយនៅមិនសុខចាកញ្ញាទេពព្រឹកក៏បានចេញមុខមកសរសេររៀបរាប់តាក់តងទៅនឹងរឿងដែលនាងទិញគ្រឿងពេជ្រពាក់ព្រោះនាងមិនចង់ឲ្យគ្រប់គ្នាមានការច្រឡំតទៅទៀតចាជាមួយគ្នានោះនាងបានសរសេររៀបរាប់ថាបងប្អូនរឿងលុយ 10,000 ដុល្លារនោះទៀតចាសូមទោសសូមឈប់ប្រើពាក្យឌឺដងខុសរបៀបដាក់ខ្ញុំទៀតទៅចាបងប្អូនរឿងលុយ 10,000 ដុល្លារនោះទៀតទៅខ្ញុំទៅដើរលេងជាមួយគ្រួសារខ្ញុំក៏ថាងាប់បាន 10,000 ហើយហើយខ្ញុំទិញគ្រឿងអលង្ការពាក់ក៏ថាដោយសារលុយនឹងចឹងខ្ញុំខំធ្វើការទាំងយប់ទាំងថ្ងៃជាង7ឆ្នាំនេះមកមិនវិញបងហើយបើបងអត់ឃើញខ្ញុំយកលុយនោះទៅណាខ្លះទេអ្ហាមានបានមើលព័ត៌មាននៅថាខ្ញុំធ្វើដូចពាក្យខ្ញុំនិយាយអត់ជួយអង្គការនិងសិល្បករចាស់ចាស់នឹងមន្ទីរពេទ្យគន្ធបុប្ផាហើយបានដល់បងអេរដ្ឋាដែរហើយបានទៅវត្តចូលបុណ្យធ្វើវិហារទៀតណាបងបងប្អូនមិនបានចឹងទាល់តែរៀបរាប់ប្រាប់ម្ដងហើយម្ដងទៀតចឹងបងប្អូនហើយយូរយូរទៅបងប្អូនចង់កាន់ជើងមនុស្សខូចឬហើយសូមចាប់ណាបងប្អូនសូមគិតពិចារណាផងមុននឹងបងប្អូនសែឬខមមិនហើយសម្រាប់គ្រឿងអលង្ការនេះបើចង់ដឹងតម្លៃថាមួយឈុតនេះប៉ុន្មានអាចចូលផេកសេងចិនដាហើយសួរតម្លៃបានណាសង្ឃឹមថាបងប្អូនចាមួយចំនួនដែលតែងតែប្រើពាក្យនេះលើខ្ញុំនឹងយល់ចាគូរំលឹកផងដែរថាតារាស្រីរូបនេះមិនមែនទៅតែទិញគ្រឿងពេជ្រតែម្ដងនោះទេគឺសឹងតែគ្រប់ពេលនាងតែងតែចំណាយលុយទិញរបស់ថ្លៃចាទុកជាកាដូជូនខ្លួនឯងដែលខំធ្វើការហត់នឿយកន្លងមកចានេះបងប្អូនរូបភាពរបស់គាត់ចា៎អ្នកកវលនឹងសាយកនឹងចា៎
ចាចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូន។